បាទគ្រប់ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលចូលចិត្តលេងនៅឆ្នោតយួនហើយសម្រាប់ថ្ងៃនេះផងដែរពុកម៉ែបងប្អូនអរគ្នាមានបានអឺពំនំតម្រុយថ្ងៃថ្មីបន្តធ្វើការចែកជូនទៅដល់ពុកម៉ែរបស់យើងសម្រាប់ការផ្សងសំណាងទៀតហើយហើយលេខថ្ងៃនេះផងដែរពុកម៉ែរបស់យើងនឹងឲ្យលេខគឺយើងលេខនេះគឺយើងចូលល្អមែនទេបងប្អូននឹងចូលត្រង់ពុកម៉ែរបស់យើងចូលត្រង់ឲ្យគុណត្រឡប់អញ្ចឹងណាតែមុនចូលតម្រុយក៏សូមពុកម៉ែបងប្អូននេះកុំភ្លេចជួយចុចឲ្យមេដៃមានម្នាក់មួយម្នាក់ផងសម្រាប់ជាកិច្ចចិត្តហើយអធិស្ឋានណាពុកពុកម៉ែរបស់យើងតាក់ទងតម្រុយថ្ងៃនេះខ្ញុំចេញម៉ោង8ពេលខ្ញុំថតនេះម៉ោង8:10នាទីឯងអញ្ចឹងខ្ញុំអាចផុសនឹងម៉ោង8:20នាទីអញ្ចឹងខ្ញុំចេញបានតែមួយ channel ទេ channel ផ្ទះឆ្នោតយួនខ្ញុំបានចេញទេខ្ញុំបានចេញតែផ្ទះឆ្នោត live ណាហ្នឹងហើយអញ្ចឹងតម្រុយគឺខ្ញុំបានត្រៀមរួចស្រេចហើយប៉ុន្តែក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចឲ្យមេដៃ admin ម្នាក់មួយម្នាក់ផងហើយតម្រុយថ្ងៃនេះយើងចូលត្រង់ណាបងប្អូនចូលត្រង់ឲ្យនឹងគុណត្រឡប់តាឥឡូវចង់ដឹងតើលេខយើងត្រូវខ្លះយើងមកធ្វើការទៀងទាត់និងមើលនៅតម្រុយថ្ងៃចាស់សិនហ្នឹងហើយតើតនឹងតម្រុយថ្ងៃចាស់គឺខ្ញុំឲ្យពុកម៉ែបងប្អូនគ្នាគឺយើងអូសនៅក្នុង10សម្រាប់លេខត្រីខ្ញុំឲ្យត្រី13 15 28 04សម្រាប់លេខខ្ញុំឲ្យ804ពុកម៉ែបងយើងហើយយើងចង់ដឹងថាលេខយើងត្រូវខ្លះយើងធ្វើការទៀងទាត់ទាំងអស់គ្នាណាពុកម៉ែបងយើងសម្រាប់លទ្ធផលម៉ោង4ពុកម៉ែបងយើងតាក់ទងម៉ោង4តាក់ទងម៉ោង4ពុកម៉ែបងយើងម៉ោង4បហូវាលេខចេញ83បើលេខចេញ935ហើយសម្រាប់ប៉អាពីលេខចេញ01បើលេខចេញ037អានឹងប៉3ពីលេខចេញ04បើលេខចេញ240សម្រាប់ប៉សពីលេខចេញ0កន្តាបើលេខចេញ424ជាក់ស្ដែងម៉ោង4ពុកម៉ែបងប្អូននេះយកត្រង់04ប៉បេហ្នឹងហើយ04 04ហើយត្រឡប់ពុកម៉ែបងប្អូននេះត្រឡប់គឺយើងចូលបាននឹងខ្សែកុដទៀតអញ្ចឹងយើងចូលបាន BD ណាពុកម៉ែបងប្អូនអា BC អធិស្ឋានបងប្អូនយើងចូលបានប៉ B និងប៉ C អញ្ចឹង04ត្រឡប់គឺយើងចូលបាននឹង2គ្រាប់ហ្នឹងពុកម៉ែបងយើងហ្នឹងហើយហើយស្រាប់3លេខគឺស៊ីមួយគ្រាប់ពុកម៉ែបងយើងស្ដាយមែនតើយើង4 804ហ្នឹងហើយវាចេញចេញ240 2ខ្សែគុតហើយនឹង042យើងដាក់204បានចូលតែលេខយើងចាប់ទៅសារយើងចាប់យក28ហើយនឹងយើងយកកតុយត្រឹម8និង04ពុកមកយើងតែវាមិនជាបញ្ហាទេលេខយើងចូលបាន0 04ហើយនឹងខ្សែគុតអញ្ចឹងយើងចូលបានត្រង់បដ ாய் បងមានចូលអូសណាចូលត្រង់លេខហ្នឹងណាដល់អញ្ចឹងយើងចូលត្រង់04ហើយខ្សែគុតបើសម្រាប់នេះត្រឡប់យើងចូលខ្សែគុតតែបើអត់ត្រឡប់ទេគឺយើងចូលត្រេងចុះបងនេះត្រេងឲ្យចូលនិយាយទៅចូលត្រឡប់ត្រង់បណ្ដោយបងនេះនឹងចូលត្រឡប់ត្រង់បងមកវិញយើងអត់ចូល13លេខទេហើយមក6យើងចូលត្រង់ដូចគ្នាអត់បាច់ហត់ត្រឡប់ទេបងមកវិញតែខ្ញុំនៅស្ដាយ8បងមកវិញអើយគិតខំបន្តិចបណ្ដោយក៏យើងបានលេខត្រេងទៅរៀងចំណេញដែរអញ្ចឹង3លេខគឺយកត្រូវទេយើងត្រូវតែ2លេខទេម៉ោង4យើងចូលត្រេងត្រង់មកចូលយើងចូលលេខត្រង់មកគ្រាប់បងមកឲ្យត្រឡប់ក៏ចូលដូចគ្នាតោះអញ្ចឹងយើងមកមើលនៅម៉ោង6តែដល់ម៉ោង6គឺយើងចូលត្រង់ដូចគ្នាប៉ុន្តែខ្ញុំតម្រូវខ្ញុំឲ្យដដែលដដែលតែដែលណាពុកឲ្យយើងហ្នឹងហើយដដែលទេហើយសម្រាប់លេខអូខ្ញុំឲ្យ10ត្រេ13 15 28 04និង809ដែរទេតោះហើយលេខនេះយើងចូលត្រង់ពុកម៉ែរបស់យើងយើងចូលត្រង់យកតែមែនទេតុងអូថ្ងៃនេះអត់ចូលតែយើងចូលត្រង់ត្រង់ហ្នឹងហើយហើយផ្ទះឆ្នោតយួនក៏ចូលដងអូសដែរប៉ុន្តែខ្ញុំអត់បានចេញឲ្យទេអញ្ចឹងខ្ញុំចេញសរុបណាពុកម៉ែអ្នកនេះសម្រាប់ពុកម៉ែអ្នកនេះ fan fan ផ្ទះឆ្នោតយួនអាចមកមើលនៅផ្ទះឆ្នោត live នេះបានដូចគ្នាតម្រូវខ្ញុំចេញឲ្យដូចគ្នាទេហើយ channel នេះគឺស្រួលមើលជាងផងលេខអូសខ្ញុំដាក់តែមួយខ្ទង់ទេណាពុកម៉ែរបស់យើងហ្នឹងហើយចុះកុំភ្លេចចុចជាវម្នាក់មួយម្នាក់មួយផងពុកម៉ែរបស់យើងសម្រាប់ផ្ទះឆ្នោតយួនណាអញ្ចឹងតើតើនឹងលេខខ្ញុំអាចដាក់ដែរទេយើងមកធ្វើការទៀងទាត់នៅតម្រុយម៉ោង6យប់ទាំងអស់គ្នាស្រាប់ពីលេខប៉ុស្តិ៍អាបចេញ35 66 69 02ហើយសម្រាប់3លេខគឺចេញ237 505 575សម្រាប់3វាលេខគឺចេញ89 3លេខចេញ228បើស្អីវាលេខចេញ28 3លេខចេញ892ហើយប្តីវាលេខចេញ88 3លេខចេញ922ជាក់ស្ដែងមកមកយើងដឹងណាហើយមានឲ្យត្រេងអីតាខ្ទង់10អត់ចេញទេថ្ងៃនេះគឺយើងបាន28ត្រង់មកគ្រាប់ទៀតទេបងប្អូនយើងអាចមើលបាននេះត្រេង2804ហើយអត់មានបានដូរលេខណាបងប្អូនយើងមើលតម្រុយថ្ងៃចាស់ទៅគឺដឹងហើយហ្នឹងហើយគឺយើងចូលបាន28 28ចូលត្រង់បណ្ដោយណាបងប្អូនយើងចូលត្រង់ហ្នឹងហើយ04ក៏ចូលត្រង់22 28ក៏ចូលត្រង់ អត់ត្រង់13លេខទេ3លេខនេះស៊ីតិចហ្នឹងហើយអញ្ចឹងពុកម៉ែរបស់យើងអាចបណ្ដោះបានហើយយើងសរុប4យើងបានសរុប4ផងខ្សែគត់ផងថ្ងៃនេះយើងមិនបានអូសចូលប៉ុន្តែយើងបានចូលត្រេងពុកម៉ែយើងអឺមីអាចនិយាយបានថាលេខគឺល្អពុកម៉ែយើងលេខអូសតិចខ្ទង់ហើយគឺយើងចូលបានត្រេងហ្នឹងហើយយើងអត់ចូលដល់ខ្ទង់10ទេអញ្ចឹងពុកម៉ែយើងអាចមើលបានណាអ្នកមានបិទលេខច្រឡំហ្នឹងហើយយើងចូលបានច្រើនមែនទែនតោះហើយអឺលេខនេះយើងអែមស្នេហ៍ពុកម៉ែយើងអត់ចូលអូសទេយើងចូលត្រេងអញ្ចឹងពុកម៉ែបងប្អូនយើងចូលមកថ្ងៃទី26តែម្ដងប៉ុន្តែមុនចូលតម្រុយថ្ងៃទី6សូមពុកម៉ែយើងទីជួយពុកម៉ែបងប្អូននេះឲ្យមានធំពឹងណាជួយចុចមេដៃម្នាក់មួយចុចជីវចុច Subscribe ហើយនឹងចុចមេដៃឡើងលើណាបងប្អូនរាល់ពេលពុកម៉ែគ្នាចុចតាមការណែនាំរបស់ខ្ញុំរាល់ពេលខ្ញុំបង្ហោះវីដេអូតម្រុយថ្មីថ្មីទៅវានឹងហោះចូលទូរស័ព្ទដៃពុកម៉ែបងប្អូនបានទស្សនានឹងបានមើលភ្លាមៗមុនគេហើយតម្រុយគឺដូចខ្ញុំបញ្ជាក់អត់មានការបង់លុយបង់សេវាឬក៏ប្រចាំថ្ងៃប្រចាំខែដូចគេទេតែខ្ញុំសុំមកវិញបងប្អូននេះគ្រាន់តែជួយចុចមេដៃឡើងលើឲ្យម្នាក់មួយម្នាក់មួយជាការស្រេចហើយតម្រុយគឺពុកម៉ែបងប្អូនហ្នឹងហើយមកនិយាយនេះគឺយើងចូលច្រើនពុកម៉ែយើងចូលច្រើនមែនទេពុកម៉ែបងប្អូនតាមតាមតម្រុយគឺដឹងហើយតោះហើយសម្រាប់លេខអូថ្ងៃនេះក៏អត់មានលេខច្រើនដែរបងប្អូនគឺខ្ញុំដាក់ដល់បន្តិចទេហើយលេខយើងមានដល់មួយគ្រាប់ដូចគ្នាសម្រាប់ក្នុងអូប៉ុន្តែអឺចឹងខ្ញុំប្រសុំជាការលើកទឹកចិត្តពុកម៉ែបងប្អូនម្ដងទៀតចុចមេដៃឡើងលើម្នាក់មួយផងហ្នឹងហើយតោះហើយសម្រាប់ក្នុងអូថ្ងៃនេះផងដែរបងប្អូនគឺយើងមានអូនៅក្នុងពុកម៉ែយើងអូក្នុងអីតែមានអូក្នុងខ្សែហ្នឹងហើយខ្សែសម្រាប់ប៉ុស្យើងលេងហូ A B C D ណាបងប្អូនបើសិនជាលេងម៉ោង4អត់ត្រូវទេយើងបន្តដល់ម៉ោង6ខ្ញុំបញ្ជាក់ហើយហ្នឹងហើយជាលេងម៉ោង4អត់ត្រូវយើងបន្តដល់ម៉ោង6ចឹងយើងអូសលេងតិចតិចណាបងប្អូនយើងអត់មានអត់លើកទឹកចិត្តឲ្យបងប្អូនយើងលេងច្រើនច្រើនទេហ្នឹងហើយសម្រាប់ពីលេខត្រង់ពីលេខត្រេងសម្រាប់ពីលេខខ្ញុំមាននៅតែខ្ញុំមាននៅ46 49ចុះបងប្អូននេះអាចរងមកគ្រាប់ទៅ48ហ្នឹងហើយលេខចាក់ត្រង់រងត្រឡប់អីចឹងទៅមើលម៉ែមុនយើងលេងតាមឲ្យមានទៅហ្នឹងហើយតែលេងតិចតិចបានហើយមិនឲ្យលេងច្រើនច្រើនទេខ្ញុំឡប់ខ្ញុំមិនថាអ្នកយកតម្រុយតាមទឹកចិត្តឬតាមណាទេខ្ញុំឲ្យលេងតិចតិចទេខ្ញុំមិនទម្លប់ឲ្យលេងច្រើនច្រើនទេហ្នឹងហើយព្រោះអ្នកឲ្យលេខមិនជាបញ្ហាទេជាបញ្ហាអ្នកចាក់អស់លុយឲ្យបងសេវាយ៉ាងទៀតអញ្ចឹងទោះគួរយល់ឡៃហ្នឹងណាបងប្អូនយើងខ្ញុំមិនចេះចង់បានតែប្រេះប្រាស់ទេតោះសម្រាប់លេខបន្តទៀតបងប្អូននេះសម្រាប់បន្តទៀតយើងមាន36លេខនេះយើងលេង30 20បងប្អូនទាំងនេះ30 20 40តោះ6 29 29ហើយលេខស្អាតលេខស្អាតណាបងប្អូនទាំងនេះបានមានដាក់ឲ្យហើយស្រាប់ក្នុងអុកស្រួលលេងទៅលេងតែមួយគ្រាប់បងប្អូនយើងហ្នឹងហើយយើងអុកខ្សែគឺបងប្អូននេះគ្រាប់នេះខ្ញុំនិយាយតែស្អាតស្អាតហើយហ្នឹងហើយបើមិនជឿអត់មានទេតែលេលេអត់និយាយលេបងប្អូនយើងតាតែតោះ3លេខ3លេខយើងមាននៅ3លេខថ្ងៃនេះខ្ញុំចាប់រឿងឆ្ងាយតិចបងប្អូនហ្នឹងហើយចាប់995ពុកម៉ែបងប្អូននេះចាប់994បាន9 96ក៏បានឬក៏999ក៏បានដែរអាស្រ័យលើពុកម៉ែនឹងពុកម៉ែយើងស្រឡាញ់ទេព្រោះតើតើនឹង3លេខខ្ញុំមិនសូវលើកទឹកចិត្តឲ្យពុកម៉ែយើងលេងទេព្រោះវាលេងមិនងាយលេងត្រូវមិនណាមកឲ្យលេងបងយើងលេងតិចតិច100 200 300អញ្ចឹងទៅព្រោះ3លេខយើងគុណ100 100ទៅគឺរៀងបានគ្រាន់ដែរតោះអញ្ចឹងតើតើនឹងការ like គឺមានតែប៉ុណ្្នឹងណាពុកម៉ែបងតើតើនឹង100ថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេហើយហើយមានជូនពរបងម៉ែបងគ្នាត្រូវចាំចាំទាំងគ្នានៅ100ថ្ងៃថ្មីទាំងអស់គ្នាណាបងម៉ែយើងហើយកុំភ្លេចចុចឲ្យមេដៃមានម្នាក់មួយម្នាក់មួយហ្នឹងហើយសូមអរគុណសូមជម្រាបលាបាយបាយ។